ចាសសូមគោរពនឹងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងជំនឿដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ជាទីមិត្តត្រីខណៈនេះដែរខ្ញុំព័ត៌មានថ្មីមកទៀតហើយខ្ញុំជម្រាបជូនពុកម៉ែបងប្អូនទស្សនានិងស្ដាប់កំសាន្តដែលមានចំណងជើងថាខាងគេថាខ្លួនស្លៀកឈុតដូចស្រាតឡើងច្រៀងរ៉ាប៊ីចេញមុខថាចា ចាំមុនជាដល់ខ្លឹមសារព័ត៌មានសូមពុកម៉ែបងប្អូនជួយចុច Subscribe រូបគណ្ដឹងឡាញនិងស៊ែរម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរចា៎ចាប់ភ្នំពេញជារឿងដ៏គួរឲ្យចាប់អារម្មណ៍សម្រាប់តារាស្រីប្រចាំផលិតកម្មថោនកញ្ញារ៉ាប៊ីជាមួយនឹងសម្លៀកបំពាក់មួយឈុតរបស់នាងដែលមើលទៅហាក់ដូចជាសិចស៊ីខ្លាំង ចាឲ្យមិនត្រឹមតែប៉ុណ្ណោះកញ្ញារ៉ាប៊ីថែមទាំងទទួលការរិះគន់យ៉ាងខ្លាំងថាសម្លៀកបំពាក់មួយឈុតនេះមើលទៅដូចជាអាក្រាតកាយឡើងឆាកចាយ៉ាងដូចនេះដែរចាចាយ៉ាងណាមិញដោយសារតែអត់ទ្រាំនឹងសម្ដីរិះគន់របស់មហាជនមួយចំនួនស្រាប់តែម្សិលមិញនេះកញ្ញារ៉ាប៊ីបានចេញចាមុខឡាយនៅលើเพจ Facebookចាផ្លូវការរបស់ខ្លួនដើម្បីធ្វើការបកស្រាយពីឈុតនោះចាចាក្នុងនោះដែរកញ្ញារ៉ាប៊ីបានចេញមុខនឹងនិយាយថាសម្លៀកបំពាក់របស់នាងមួយឈុតនេះគឺគ្មានភាពសិចស៊ីអ្វីទាំងអស់ព្រោះថាឈុតនេះចាមានក្រណាត់ចាចាប់តាំងពីកដល់រហូតដល់កជើងចា គ្រាន់តែវាមានពណ៌សាច់តែប៉ុណ្ណោះម្យ៉ាងវិញទៀតនាងបាននិយាយថាបើប្រៀបធៀបទៅសម្រាប់ឈុតនេះស្ទើរតែដូចស្លៀកក្បិនចាឡើងឆាកទៅហើយព្រោះថាវាមានក្រណាត់ពេញខ្លួនដោយគ្មានបញ្ចេញដើមទ្រូងឬគល់ភ្លឺអ្វីទាំងអស់ចាទោះជាយ៉ាងណាក្តីក្រោយពីឃើញការបកស្រាយនេះមហាជនទើបដឹងថាឈុតនេះគឺជាឈុតធម្មតាប៉ុណ្ណោះ ចាក់គ្មានភាពសិចស៊ីអ្វីទាំងអស់គ្រាន់តែមហាជនជលច្រឡំប្រុសវាមានក្រណាត់ពណ៌ស្រដៀងសាច់តែប៉ុណ្ណោះចាចាក់ខ្លឹមសារព័ត៌មាននេះខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងសូមអរគុណសូមជម្រាបលា